សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ប្រទេសជប៉ុនដែលជាម្ចាស់ជំនួយដ៏ធំមួយរបស់កម្ពុជាបានបញ្ជាក់ជំហររបស់ខ្លួនថារដ្ឋាភិបាលប្រទេសជប៉ុនមានការព្រួយបារម្ភជាខ្លាំងអំពីវិបត្តិស្ថានភាពនយោបាយនៅកម្ពុជាដែលអាចប៉ះទង្គិចដល់ការបោះឆ្នោតជាតិនៅពេលខាងមុខអនុរដ្ឋមន្ត្រីការបរទេសជប៉ុនលោកកាស៊ូយូគីណាកាណេអះអាងថាការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខគឺជាព្រឹត្តិការណ៍សំខាន់បំផុតដែលត្រូវធ្វើឡើងតាមលក្ខខណ្ឌប្រជាធិបតេយ្យនិងមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធដើម្បីឆ្លុះបញ្ចាំងនូវឆន្ទៈពិតរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតការអះអាងរបស់មន្ត្រីការបរទេសជាន់ខ្ពស់របស់ប្រទេសជប៉ុនរូបនេះធ្វើឡើងនៅក្នុងការជួបជាមួយលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាកាលពីចុងខែមករាកន្លងទៅនេះលោកកាស៊ូយូគីណាកាណេក៏បានស្នើឲ្យរដ្ឋាភិបាលក្រុងភ្នំពេញបង្កើតឲ្យមានបរិយាកាសប្រសើរមួយដែលមានអ្នកនយោបាយនិងអង្គការសង្គមស៊ីវិលទាំងអស់អាចអនុវត្តសិទ្ធិរបស់ពួកគេបានពេញលេញទោះជាយ៉ាងណាក៏ដោយរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សកុនអះអាងថាកម្ពុជាកំពុងគោរពតាមគោលការណ៍សេរីពហុបកហើយនឹងរៀបចំបោះឆ្នោតខាងមុខឲ្យមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ក្រុមអ្នកឃ្លាំមើលការបោះឆ្នោតអះអាងថាពួកគេមានសង្ឃឹមតិចណាស់ចំពោះការបោះឆ្នោតនៅពេលខាងមុខនឹងធ្វើឡើងប្រកបដោយលក្ខណៈសេរីនោះដោយសាររដ្ឋាភិបាលរបស់លោកហ៊ុនសែនបានរំលាយគណៈបកប្រឆាំងដែលជាដៃគូប្រកួតរបស់គណៈបកកណ្ដាលអំណាចចេញពីឆាកនយោបាយបិទបណ្ដាញសារព័ត៌មានក្នុងស្រុកចាប់ឃុំខ្លួនមេដឹកនាំបកប្រឆាំងនិងធ្វើទុកបុកម្នេញដល់ក្រុមសង្គមស៊ីវិលនោះ